ើងងាកមកជម្រាបពីព័ត៌មានអន្តរជាតិវិញដោយផ្ដើមនិយាយពីបារាំងជាង5ឆ្នាំក្រោយហេតុការណ៍ឃាតកម្មសម្រាប់អ្នកកសែតរបស់វិទ្យុបារាំងអន្តរជាតិ2អ្នកនៅប្រទេសម៉ាលីតុលាការបានកោះហៅអតីតប្រធានាធិបតីបារាំងលោក François Hollande ឲ្យចូលបំភ្លឺក្នុងនាមជាសាក្សីការផ្ដាល់សក្តិកម្មបានប្រព្រឹត្តទៅនៅថ្ងៃទី11ខែមករាតែប្រភពស្និទ្ធនឹងលោកអតីតប្រធានាធិបតីទើបតែបានបញ្ជាក់ដំណឹងនៅថ្ងៃច័ន្ទម្សិលមិញអៀងសុកមាញ់លំអិតព័ត៌មាននេះគឺជាលើកទី1តាំងពីសំណុំរឿងអង្គការចាប់បើកមកដែលមានអិសរាជជនកម្ពុជារបស់ប្រទេសចូលឆ្លើយបំភ្លឺនៅចំពោះមុខតុលាការក្នុងនាមជាសហសីចៅក្រមបានកោះហៅអតីតប្រធានភ្នាក់ងារចារកិច្ចបារាំងកាលពីថ្ងៃទី10ធ្នូឆ្នាំ2018ឯលោកអតីតប្រធានាធិបតីបារាំង François Hollande នៅថ្ងៃទី11មករាឆ្នាំ2019បើតាមភ្នាក់ងារសារព័ត៌មានបារាំង AFP តុលាការចង់ដឹងថាតើពិតជាមានសម្លេងសន្ទនារវាងអ្នកបញ្ជានិងឃាតករដៃដល់ដែលជាអ្នកសម្លាប់អ្នកកាសែតបារាំងទាំងពីររូបមែនដែរឬក៏យ៉ាងណានេះមិនមែនជាសំណួរចៃដន្យទេនៅខែធ្នូឆ្នាំ2013ពលគឺមួយខែក្រោយហេតុការណ៍ឃាតកម្មក្នុងកិច្ចសន្ទនាក្រៅផ្លូវការជាមួយនឹងអ្នកកាសែតលោក François Hollande ដែលកាលនោះជាប្រធានាធិបតីបានបង្ហើបថាបារាំងបានចាប់បានកិច្ចសន្ទនាតាមទូរស័ព្ទឬអ្នកដែលទំនងជាមេបញ្ជាការនិយាយបន្ទោសឃាតករដែលធ្វើការមិនល្អនាំឲ្យខូចការហើយកាលពីខែ10កន្លងទៅលោកក៏បានលើកនិយាយអំពីបញ្ហានេះម្ដងទៀតជាមួយនឹងអ្នកកាសែតរបស់វិទ្យុបារាំងអន្តរជាតិនិងអតីតភ្នាក់ងារចារកិច្ចបារាំងតែសម្រាប់ពេលនេះគេរកមិនឃើញដានសម្លេងនៅក្នុងសំណុំឯកសារសោះហើយនៅចំពោះមុខចៅក្រមទាំងអតីតប្រធានាធិបតីក៏ដូចជាអតីតប្រធានចារកិច្ចហាក់បានឆ្លើយមិនដាច់លះសោះបើតាមភ្នាក់ងារសារព័ត៌មានបារាំងដដែលលោក François Hollande បានសម្ដែងការសោកស្ដាយដែលគេនាំគ្នាប្រលាត់សម្ដីលោកមិនត្រឹមត្រូវនិងបានបញ្យល់ប្រាប់តុលាការថាលោកមិនបានចងចាំអំពីកិច្ចសន្ទនានោះទេហើយក៏មិនជឿថាមានការចាប់បានសម្លេងនោះដែរអតីតប្រធានភ្នាក់ងារចារកិច្ចក៏បានបដិសេធដូចគ្នាសូមបញ្ជាក់ថាអ្នកកាសែតរបស់វិទ្យុបារាំងទាំងពីរគឺ Giselaine Dupont និង Claude Vialon ត្រូវបានជន់ប្រដាប់អាវុធមួយក្រុមចាប់ខ្លួនរួចបាញ់សម្លាប់នៅថ្ងៃទី2វិច្ឆិកាឆ្នាំ2013នៅតំបន់គីដាល់ភាគខាងជើងប្រទេសម៉ាលីក្រោយពីបានជួបសម្ភាសជាមួយនឹងតំណាងពួកឧទាមនៃចលនារំដោះជាតិ Azawad រួចសមាគមញាតិមិត្តនិងក្រុមគ្រួសាររបស់ Giselaine Dupont និង Claude Vialon បានសម្ដែងការពេញចិត្តដែលតុលាការបានកោះហៅថ្នាក់ដឹកនាំបារាំងមកឆ្លើយបំភ្លឺក៏ប៉ុន្តែខកចិត្តខ្លាំងនៅពេលបានឮដំណឹងនាថ្ងៃនេះលោកប្រធានាធិបតីបារាំងអេម៉ានូអែលម៉ាក្រុងបានលើកឡើងការពិភាក្សាអតីតថាបារាំងចង់រក្សាតុល្យភាពនៅក្នុងសម្ព័ន្ធភាពរវាងក្រុមហ៊ុនផលិតរថយន្តបារាំង Renault និងក្រុមហ៊ុន Nissan របស់ជប៉ុនបើទោះបីជាមានការចាប់ឃុំខ្លួនអតីតប្រធានក្រុមហ៊ុនគឺលោក Carlos Ghosn នៅជប៉ុនគររំលឹកឡើងវិញថានៅក្នុងពេលបច្ចុប្បន្ននេះក្រុមហ៊ុន Renault កាន់កាប់ភាគហ៊ុន 43% នៅក្នុងក្រុមហ៊ុន Nissan ចំណែកឯក្រុមហ៊ុន Nissan វិញកាន់កាប់ភាគហ៊ុន 15% នៅក្នុងក្រុមហ៊ុន Renault ដល់ឡាយក្រោយមហាភារវកម្មនៅថ្ងៃទី11ខែកញ្ញាឆ្នាំ2011ដែលជំរុញឲ្យអាមេរិកចូលមកធ្វើអន្តរាគមន៍នៅអាហ្វហ្គានីស្ថានមក Washington ហើយនិង Taliban ហាក់កំពុងតែឈានទៅសម្រាប់គម្រោងកិច្ចព្រមព្រៀងមួយដែលនាំពួកឧទាមនេះឲ្យចូលតុចរចារកសន្តិភាពឲ្យប្រទេសអាហ្វហ្គានីស្ថានជំនួបពិភាក្សាលើកចុងក្រោយអរយៈពេល6ថ្ងៃនៅទីក្រុងដូហាប្រទេសកាតាមានភាពជឿនលឿនច្រើនប៉ុន្តែដំណើរផ្លូវដ៏វែងមានវែងឆ្ងាយណាស់ហើយសម្រាប់អាមេរិកជំហរជាអតិភិបនៅដដែលគឺត្រូវមានការចរចាដោយផ្ទាល់រវាងអាហ្វហ្គានីស្ថាននិងអាហ្វហ្គានីស្ថាននេះបើតាមសេចក្តីជូនដំណឹងរបស់ការិយាល័យប្រធានាធិបតីអាហ្វហ្គានីស្ថាននៅថ្ងៃច័ន្ទម្សិលមិញ
នៅក្នុងប្រទេសវេណេស៊ុយអេឡាស្ថានភាពនយោបាយកំពុងតែបន្តតានតឹងនៅថ្ងៃអាទិត្យម្សិលមិញដោយលោកហ៊ាន់ហ្គៃដូប្រធានសភានិងដែលបានប្រកាសថាខ្លួនឯងគឺជាប្រធានាធិបតីស្ដីទីបានអំពាវនាវឲ្យមានបាតកម្មជាថ្មីនៅថ្ងៃពុធទី30មករាស្អែកនិងថ្ងៃសៅរ៍ទី2ខែកុម្ភៈទន្ទឹមនឹងការអំពាវនាវឲ្យមានក្បួនបាតកម្មចំនួន2នៅក្នុងសប្តាហ៍នេះលោកហ្គៃដូក៏បានបោះដៃរកកងទ័ពឲ្យមករួមសហការជាមួយលោកក្នុងការទម្លាក់លោកប្រធានាធិបតីនីកូឡាស ម៉ាឌូរ៉ូគួររំលឹកថាមកទល់នឹងពេលនេះវិបត្តិនយោបាយនៅវេណេស៊ុយអេឡាកំពុងតែបន្តពុះចាយសហគមន៍អន្តរជាតិជា2នៅម្ខាងបានគ្រប់គ្រងលោកម៉ាឌូរ៉ូហើយនឹងម្ខាងទៀតបានងាកទៅគ្រប់គ្រងលោកហ្គៃដូសូមស្ដាប់គុយគុនធីរ៉ារហូតមកដល់ពេលនេះកងទ័ពកំពុងបន្តមានសមានចិត្តនិងស្មោះស្ម័គ្រចំពោះលោកនីកូឡាម៉ាឌូរ៉ូតែលោកហ៊ាន់ហ្គៃដូសង្ឃឹមថាជាមួយនឹងក្បួនបាតកម្មនៅថ្ងៃពុធទី30មករានិងថ្ងៃសៅរ៍ទី2កុម្ភៈខាងមុខកងទ័ពនឹងងាកទៅគ្រប់គ្រងលោកវិញថ្ងៃពុធទី30មករាពីម៉ោង12ថ្ងៃត្រង់ដល់ម៉ោង2រសៀលនៅទូទាំងប្រទេសវេណេស៊ុយអេឡាយើងនឹងចុះផ្លូវដើម្បីទៀមទាត់កងទ័ពចូលរួមជាមួយប្រជាជនហើយនៅថ្ងៃសៅរ៍ទី2កុម្ភៈយើងអំពាវនាវឲ្យមានមហាបាតកម្មនៅទូទាំងប្រទេសវេណេស៊ុយអេឡានិងនៅលើពិភពលោកដើម្បីសាទរជំហរគាំទ្ររបស់សហភាពអឺរ៉ុបនិងអូសានវៀតនេះជាការថ្លែងរបស់លោកហ្គៃដូនៅក្នុងសារជាវីដេអូមួយតាមបណ្ដាញសង្គម Twitter របស់លោកគម្រោងបាតកម្មទាំង2លើកនៅថ្ងៃខាងមុខត្រូវបានលោកហ្គៃដូរៀបចំក្រោមទ្រង់ទ្រាយពីរខុសគ្នាសម្រាប់បាតកម្មក្នុងថ្ងៃពុធទី30មករាគ្មានពិធីដង្ហែក្បួនឬជាការជួបជុំទេតែជាការបញ្ចេញកំហឹងមិនសប្បាយចិត្តដោយគ្រាន់តែចេញឈរនៅមុខផ្ទះហើយសម្រាប់បាតកម្មក្នុងថ្ងៃសៅរ៍ទី2កុម្ភៈជាការជួបជុំប្រមូលផ្ដុំដោយធ្លាប់បានធ្វើក្នុងថ្ងៃពុធទី23មករាកន្លងទៅតែអ្វីដែលលោកហ្គៃដូចង់ធ្វើឲ្យលើពីថ្ងៃពុធសប្តាហ៍មុនគឺការចូលរួមរបស់ប្រជាជនវេណេស៊ុយអេឡាទាំងអស់នៅបរទេសពលមិនត្រឹមតែប្រជាជនវេណេស៊ុយអេឡាដែលកំពុងរស់ក្នុងប្រទេសវេណេស៊ុយអេឡាប៉ុណ្ណោះទេគោលដៅគឺបន្តប្រឆាំងនឹងអំណាចផ្ដាច់ការរបស់លោកប្រធានាធិបតីនីកូឡាម៉ាឌូរ៉ូផងនិងក៏ដើម្បីសាទរការបិទបញ្ចប់អសានវាតរបស់សហភាពអឺរ៉ុបផងដែរអឺរ៉ុបដែលបានប្រកាសទុកពេល8ថ្ងៃពលត្រឹមថ្ងៃសៅរ៍ទី2កុម្ភៈឲ្យលោកម៉ាឌូរ៉ូក៏ឲ្យមានការរៀបចំបោះឆ្នោតឡើងវិញបើពុំនោះសោតទេសហភាពអឺរ៉ុបនឹងប្រកាសទទួលស្គាល់លោកហ្គៃដូដោយប្រទេសមួយចំនួនដែរតែនៅក្នុងបទសម្ភាសន៍ជាមួយទូរទស្សន៍ CNN ទួរគីលោកម៉ាឌូរ៉ូបានបន្តរក្សាជំហរដោយថ្លែងច្បាស់ច្បាស់ថាគ្មាននរណាម្នាក់អាចដាក់អូសានូវៀតលើវេណេស៊ុយអេឡាបានឡើយគួររំលឹកថាមកទល់ពេលនេះវិបត្តិនយោបាយនៅវេណេស៊ុយអេឡាកំពុងបន្តពុះចាយសហគមន៍អន្តរជាតិជា2នៅម្ខាងមានសហរដ្ឋអាមេរិកកាណាដាអូស្ត្រាលីអ៊ីស្រាអែលនិងប្រទេសមួយចំនួននៅអាមេរិកឡាទីនបានទទួលស្គាល់លោកហ្គៃដូចំណែកនៅម្ខាងទៀតមានរុស្ស៊ីចិនឬទួរគីបានបន្តគ្រប់គ្រងលោកម៉ាឌូរ៉ូនៅថ្ងៃច័ន្ទម្សិលមិញមេធាវីការពារសិទ្ធិមនុស្សចិនដ៏លេចធ្លោម្នាក់គឺលោកវ៉ាងគួងចាងត្រូវតុលាការក្នុងប្រទេសចិនកាត់ទោសឲ្យជាប់ពន្ធនាគាររយៈពេល4ឆ្នាំកន្លះដោយចោទពីបទប្រព្រឹត្តវិសាសនាឬក៏គេហៅថាជាការបះបោរប្រឆាំងរដ្ឋកាលពីឆ្នាំ2015កន្លងទៅបន្ទាប់ពីតុលាការចិនប្រកាសសេចក្តីសម្រេចនេះរួចមកក្រុមអង្គការឃ្លាំមើលសិទ្ធិមនុស្សបូករួមទាំងអង្គការ Amnesty International បានបញ្ចេញប្រតិកម្មថានេះគឺជាការសម្រេចមួយដែលអយុត្តិធម៌បំផុតសម្រាប់លោកវ៉ាងគួងចាង
បីលុបបំបាត់ការរីករាលដាលនៃជំងឺធាត់ជ្រុលភាពអត់ឃ្លាននិងការប្រែប្រួលអាកាសធាតុរដ្ឋាភិបាលទាំងអស់ទៅនៅក្នុងសកលលោកត្រូវតែទប់ស្កាត់ឥទ្ធិពលនយោបាយរបស់សាជីវកម្មធំៗនេះបើតាមការលើកឡើងនៅក្នុងរបាយការណ៍ដ៏សំខាន់មួយកាលពីថ្ងៃច័ន្ទម្សិលមិញដែលបានអំពាវនាវឲ្យមានសន្ធិសញ្ញាសកលមួយស្រដៀងគ្នាទៅនឹងសន្ធិសញ្ញាដើម្បីគ្រប់គ្រងថ្នាំជក់ដែរមិនតែប៉ុណ្ណោះបើតាមរបាយការណ៍ដដែលនេះយុទ្ធនាការប្រយុទ្ធប្រឆាំងទៅនឹងបញ្ហាខាងលើมันអាចសម្រេចទៅបានឡើយបើគ្មានការចូលរួមពីប្រជាជនរដ្ឋាភិបាលនិងខាងក្រុមហ៊ុនសហគ្រាសនោះទេអង្គកំអន់ជួនព័រមីនបញ្ហាប្រឈមសំខាន់3រួមគ្នារួមមានភាពអត់ឃ្លានការធាត់ជ្រុលនិងបញ្ហាប្រែប្រួលអាកាសធាតុបាននឹងកំពុងក្លាយជាបញ្ហាចោទដ៏សំខាន់បំផុតមួយដែលមនុស្សលោកនាពេលបច្ចុប្បន្ននេះត្រូវតែរួមគ្នាដោះស្រាយជាដាច់ខាតជាក់ស្ដែងមានមនុស្សចំនួនប្រមាណ71,000លាននាក់កំពុងតែរស់នៅក្នុងភាពអត់ឃ្លានហើយមនុស្សប្រមាណជា2,000លាននាក់ផ្សេងទៀតកំពុងតែបរិភោគអាហារមិនត្រឹមត្រូវច្រើនជ្រុលដែលនេះជាមូលហេតុចម្បងធ្វើឲ្យមានការរីករាលដាលខ្លាំងឡើងនៅជំងឺធាត់ជ្រុលជំងឺបេះដូងនិងជំងឺទឹកនោមផ្អែមនៅពាសពេញសកលលោកមួយវិញទៀតវិធីដែលចំណីអាហារនិងគ្រឿងឧបភោគបរិភោគត្រូវបានផលិតឡើងវាមិនត្រឹមតែជាចលកររុញច្រានឲ្យមានជំងឺធាត់ជ្រុលនិងការស្រេកឃ្លានកើនឡើងនោះទេក៏ប៉ុន្តែវាក៏ជាកត្តាធ្វើឲ្យផែនដីឡើងកម្ដៅតាមរយៈការបញ្ចេញអូស្ម័នផ្ទះកញ្ចក់ប្រមាណជា 25-30% ផងដែរសូមជម្រាបជូនថាទោះបីជាអ្នកស្រាវជ្រាវបានចាញ់សេចក្តីប្រមាណអរិយពេលប្រមាណជា30ឆ្នាំហើយយ៉ាងណាក្តីក៏ប៉ុន្តែបញ្ហាផែនដីឡើងកម្ដៅនៅតែជាបញ្ហាមិនអាចដោះស្រាយបាននៅឡើយលើសពីនេះទៅទៀតការបញ្ចេញអូស្ម័នកាបូនិកបានឡើងដល់កម្រិតខ្ពស់ខ្លាំងនៅឆ្នាំ2017និងឆ្នាំ2018កន្លងទៅថ្មីៗនេះទៀតផងដោយសារតែបញ្ហានៅតែកើតមានឡើងនិងបន្តកើនឡើងបែបនេះហើយតើបអ្នកស្រាវជ្រាវខិតខំជំរុញឲ្យមានការចូលរួមយ៉ាងផុសផុលពីសំណាក់អ្នកទាំងអស់គ្នាពោលគឺទាំងពីពលរដ្ឋសាមញ្ញរដ្ឋាភិបាលនិងបណ្ដាក្រុមហ៊ុនពាក់ព័ន្ធទាំងអស់ជាពិសេសគឺអំពាវនាវឲ្យបង្កើតជាអនុសញ្ញាក្របខ័ណ្ឌអន្តរជាតិមួយស្ដីអំពីប្រព័ន្ធសវត្ថិភាពចំណីអាហារដែលស្រដៀងគ្នាទៅនឹងសន្ធិសញ្ញាគ្រប់គ្រងលើថ្នាំជក់ដែរតាកតងរឿងនេះដែរនាយកគណៈកម្មការដែលមានជំនាញផ្នែកសុខភាពនិងចំណីអាហារបានលើកឡើងថាបញ្ហាដែលពិភពលោកបាននឹងកំពុងជួបប្រទះរហូតមកដល់ពេលបច្ចុប្បន្ននេះទាមទារឲ្យមានការពិចារណានិងយកចិត្តទុកដាក់ខ្ពស់បំផុតពាក់ព័ន្ធទៅនឹងរបៀបរបបដែលមនុស្សគ្រប់គ្នាហូបចុករស់នៅប្រើប្រាស់សម្ភារៈនិងធ្វើដំណើរក្នុងជីវភាពប្រចាំថ្ងៃនៅថ្ងៃអង្គារទី29ខែមករានេះគឺជាថ្ងៃទី3និងជាថ្ងៃចុងក្រោយនៃដំណើរទស្សនកិច្ចរបស់លោកប្រធានាធិបតីបារាំងអេម៉ានូអែលម៉ាក្រុងនៅក្នុងប្រទេសអេស៊ីបកម្មវត្ថុនៃទស្សនកិច្ចរបស់លោកម៉ាក្រុងគឺដើម្បីរឹតចំណងសេដ្ឋកិច្ចវប្បធម៌និងយុទ្ធសាស្ត្រជាមួយអេស៊ីបរបស់លោកប្រធានាធិបតីអាល់ស៊ីស៊ីលោកអាស៊ីស៊ីបានទទួលជួបលោកម៉ាក្រុងនៅវិមានប្រធានាធិបតីក្នុងទីក្រុងកែនិងដែលនេះឱកាសនៃជំនួបនោះក៏មានពិធីចុះហត្ថលេខាលើកិច្ចព្រមព្រៀងនិងកុងត្រាប្រតិកម្មប្រមាណជា30ទន្ទឹមនឹងសំណុំរឿងសេដ្ឋកិច្ចវប្បធម៌និងយុទ្ធសាស្ត្រលោកម៉ាក្រុងបាននិយាយជាចំហជាមួយលោកអាស៊ីស៊ីពីបញ្ហាសិទ្ធិមនុស្សនៅអេស៊ីបហើយអ្វីបានជារឿងសិទ្ធិមនុស្សនៅអេស៊ីបជាបញ្ហារសើបនិងថាតើលោកម៉ាក្រុងអាចផ្ដល់មេរៀនអ្វីខ្លះដល់លោកអាស៊ីស៊ីសូមស្ដាប់ចម្លើយរបស់គុជគុនធីរ៉ាទស្សនកិច្ចរយៈពេល3ថ្ងៃសម្រាប់ដើមឆ្នាំថ្មីនៅបរទេសរបស់ប្រមុខរដ្ឋបារាំងលោកម៉ាក្រុងត្រូវបានគេចាត់ទុកជារឿងកម្រមួយពិសេសចំពេលដែលបារាំងកំពុងជួបវិបត្តិនយោបាយនិងសង្គមនៃចលនាអឯកលឿងតាំងពីជាង2ខែកន្លងមក
តែទន្ទឹមគ្នានេះលោកម៉ាក្រុងមិនបានយកវិបត្តិក្នុងស្រុកធ្វើជាឧបសគ្គក្នុងការបន្តការងារនៅបរទេសឡើយជំរឿសទៅកាន់ប្រទេសអេស៊ីបក៏មិនមែនជាជំរឿសចៃដន្យដែរព្រោះទី1អេស៊ីបត្រូវធ្វើជាប្រធានផ្លាស់វេនសហភាពអាហ្វ្រិកចាប់ពីខែកុម្ភៈខាងមុខនិងទី2អេស៊ីបជាដៃគូគន្លឹះរបស់បារាំងនៅក្នុងយុទ្ធនាការប្រឆាំងនឹងភេរវនិយមតែប្រយោជន៍នឹងកិច្ចសហប្រតិបត្តិការដែលបារាំងចង់រឹតចំណងមុនគេជាមួយអេស៊ីបគឺសេដ្ឋកិច្ចពាណិជ្ជកម្មនិងវប្បធម៌អញ្ចឹងហើយបានជានៅក្នុងដំណើរទស្សនកិច្ចទៅកាន់ប្រទេសអេស៊ីបពេលនេះលោកម៉ាក្រុងបាននាំយកទៅជាមួយនៅប្រធានក្រុមហ៊ុននិងសហគ្រាសបារាំងក្រាក់ក្រាក់ប្រមាណជា50នាក់កិច្ចសហប្រតិបត្តិការពាណិជ្ជកម្មរវាងទីក្រុងប៉ារីសនិងទីក្រុងកែបានផ្ដោតលើវិស័យដឹកជញ្ជូនធម្មពលកកើតឡើងវិញសុខភាពឬមួយវិស័យកសិចំណីអាហារចំណែកនៅក្នុងកិច្ចសហប្រតិបត្តិការវប្បធម៌វិស័យដែលបារាំងកំពុងសកម្មជាងគេគឺបុរាណវត្ថុវិទ្យាដែលជាស្ថានបុរាណវត្ថុវិទ្យាចុងបូព៌ាបារាំងកំពុងស្រាវជ្រាវលើទីតាំងចំនួន32កន្លែងលើទឹកដីអេស៊ីបឥឡូវនេះបារាំងកំពុងសង្ឃឹមទទួលបានគម្រោងពីរទៀតទី1ទទួលបេសកកម្មស្រាវជ្រាវឬជួសជុលប្រាសាទបុរាណមួយចំនួននិងទី2ចូលរួមសាងសង់អនាគតមហាសារមន្ទីរឬមួយក៏ជួសជុលសារមន្ទីរចាស់ចាស់ឡើងវិញតែទន្ទឹមនឹងសំណុំរឿងសេដ្ឋកិច្ចវប្បធម៌និងពាណិជ្ជកម្មដែលបារាំងនិងអេស៊ីបមិនពិបាកនិយាយគ្នាបញ្ហាសិទ្ធិមនុស្សដែលជាបញ្ហារសើបក៏ត្រូវបានលោកប្រធានាធិបតីបារាំងម៉ាក្រុងលើកយកទៅនិយាយជាមួយសមាជិកអេស៊ីបលោកអាល់ស៊ីស៊ីដែរហេតុអ្វីបានជារឿងសិទ្ធិមនុស្សនៅអេស៊ីបជាបញ្ហារសើបមុននឹងឆ្លើយសំណួរនេះគេត្រូវបោះជំហានថយក្រោយចំនួន7ជំហានទៅមើលព្រឹត្តិការណ៍ក្នុងឆ្នាំ2012ដែលអេស៊ីបបានស្គាល់បដិវត្តអារ៉ាប់រហូតរំលំរបបដឹកនាំផ្ដាច់ការរបស់លោកប្រធានាធិបតីមូបារ៉ាក់ក្នុងឆ្នាំ2013លោកម៉ូកស៊ីបានក្លាយជាប្រធានាធិបតីថ្មីតាមរយៈការបោះឆ្នោតតែក្រោយពីកាន់អំណាចបានមួយឆ្នាំលោកម៉ូកស៊ីត្រូវបានមេតបជំនាន់នោះគឺលោកអាល់ស៊ីស៊ីធ្វើរដ្ឋប្រហារទម្លាក់ចោលវិញក្នុងឆ្នាំ2014គឺលោកអាល់ស៊ីស៊ីរុករដាលដែលបានជាប់ឆ្នោតខ្លាយជាប្រធានាធិបតីថ្មីនិងបានជាប់ឆ្នោតបន្តបន្ទាប់កាន់អំណាចមកដល់សប្តាហ៍ថ្ងៃវាជារឿងមួយធម្មតាដែលប្រធានាធិបតីម្នាក់ទទួលបានការគាំទ្រពីប្រជាជនឲ្យធ្វើជាប្រមុខរដ្ឋចំនួន2ឬ3អាណត្តិជាប់គ្នាតែអ្វីដែលមិនធម្មតានៅក្នុងប្រទេសអេស៊ីបលោកអាល់ស៊ីស៊ីបានប្រើគ្រប់មធ្យោបាយដើម្បីសង្កត់កក្រមឆាំងដើម្បីតោងអំណាចមានសកម្មជនប្រឆាំងជាច្រើនអ្នកត្រូវបានសម្លាប់បំបាត់មាត់និងចាប់ដាក់គុកក្រោមហេតុផលសន្តិសុខជាតិគេមិនដឹងថាតើលោកម៉ាក្រុងបានលើកយករឿងសិទ្ធិមនុស្សនេះទៅនិយាយជាមួយលោកអាល់ស៊ីស៊ីឬអត់ទេហើយបើមានតើបាននិយាយពីអ្វីខ្លះអ្វីដែលគេដឹងលោកម៉ាក្រុងបានបញ្ជាក់នៅក្នុងសន្និសីទកាសែតរួមជាមួយលោកអាល់ស៊ីស៊ីថាស្ថិរភាពនិងសន្តិភាពយូរអង្វែងត្រូវដើរទន្ទឹមគ្នានឹងការគោរពសេរីភាពម្នាក់ម្នាក់និងនីតិរដ្ឋមួយតាមរយៈឃ្លាមួយនេះនាំឲ្យគេយល់បានថាលោកម៉ាក្រុងហាក់បានត្រឹមនិយាយសើសើលើបញ្ហាដែលកំពុងកើតមាននៅអេស៊ីបបច្ចុប្បន្នតាមពិតទៅអ្វីដែលលោកម៉ាក្រុងបានលើកឡើងនេះគ្រាន់ជាការបង្ករົບកិច្ចនិងដើម្បីបំពេញចិត្តនឹងអង្គការការពារសិទ្ធិមនុស្សមួយចំនួនតែប៉ុណ្ណោះគួររំលឹកថានៅក្នុងដំណើរទស្សនកិច្ចរបស់លោកអាល់ស៊ីស៊ីក្នុងប្រទេសបារាំងនាខែវិច្ឆិកាឆ្នាំ2017លោកម៉ាក្រុងមិនបានលើកយករឿងសិទ្ធិមនុស្សទៅនិយាយជាមួយលោកអាល់ស៊ីស៊ីនិងថែមទាំងបានបញ្ជាក់ក្តែងថា
លោកមិនត្រូវការផ្ដល់មេរៀនឲ្យអ្នកណាម្នាក់ទេព្រោះខ្លួនលោកក៏មិនចង់ទទួលមេរៀនពីអ្នកដទៃហើយក៏មិនចង់ឲ្យអ្នកដទៃផ្ដល់មេរៀនឲ្យលោកដែរគឺពាក្យសម្ដីកាលនោះឯងដែលបានធ្វើឲ្យលោកម៉ាក្រុងទទួលរងការរិះគន់ទីទានចាស់ដៃពីក្រុមប្រឆាំងនៅបារាំងនិងពីគ្រប់អង្គការការពារសិទ្ធិមនុស្សសំណុំរឿងរសើបមួយទៀតគឺការលក់អាវុធបារាំងទៅឲ្យអេស៊ីពិសេសយន្តហោះចម្បាំង Rafale ចំនួន24គ្រឿងដែលទើបប្រគល់ទៅឲ្យកងទ័ពអេស៊ីបអង្គការក្រៅរដ្ឋាភិបាលបានចោទលោកអាល់ស៊ីស៊ីពីបទប្រើប្រាស់អាវុធទាំងនេះដើម្បីវាយប្រហារលើក្រុមប្រឆាំងនិងបរិហារបារាំងពីបទបានបិទភ្នែកធ្វើកោធ្វើថ្លង់លើទង្វើមួយនេះតែលោកម៉ាក្រុងក៏ហាក់មិនបាននិយាយអ្វីច្រើនក្រៅតែពីបញ្ជាក់នៅក្នុងសន្និសីទកាសែតរួមគ្នាជាមួយលោកអាល់ស៊ីស៊ីថាអាវុធបារាំងលក់ឲ្យអេស៊ីបត្រូវតែយកទៅប្រើប្រាស់ក្នុងគោលដៅយោធាដើម្បីការពារទឹកដីអេស៊ីបប្រឈមទល់នឹងសត្រូវពីខាងក្រៅបើតាមមើលទៅអ្នកដែលស្រងាក់ចិត្តនឹងប្រតិកម្មរបស់លោកម៉ាក្រុងចំពោះរឿងសិទ្ធិមនុស្សឬរឿងលក់អាវុធបារាំងឲ្យអេស៊ីបគឺគ្មាននរណាក្រៅពីក្រុមប្រឆាំងនៅអេស៊ីបនិងក្រុមអង្គការការពារសិទ្ធិមនុស្សទេសម្រាប់លោកអាល់ស៊ីស៊ីលោកបានចាត់ទុកចំណាប់អារម្មណ៍របស់លោកម៉ាក្រុងជារឿងមួយធម្មតាក្នុងនាមជាថ្នាក់ដឹកនាំប្រចាំលោកម៉ាណែចំណែកលោកម៉ាក្រុងវិញលោកបាននិយាយអស់ហើយនៅរឿងដែលលោកត្រូវនិយាយទោះតិចឬច្រើនជ្រៅឬរាក់ក្តីអ្វីដែលសំខាន់សម្រាប់លោកម៉ាក្រុងនិងលោកអាល់ស៊ីស៊ីគឺការចុះលេខារវាងបារាំងនិងអេស៊ីបលើកិច្ចព្រមព្រៀងនិងកុងត្រាជាច្រើនដោយមានទឹកប្រាក់រាប់សិបលានអឺរ៉ូ